ខ្មែរយើងមិនមែនជាអ្នកជំងឺអាស៊ីអូយ ទីមើងងាយពុះ មើងងាយពុះក្បាល3ពីអូជាពិសេសប្រទេសជិតខាងយើងមកមកទាំងនេះចេញមកបននេះទៀតហ៎ដឹងតើមានទៀតហើយព្រោះអីយើងបង្ហាញវប្បធម៌ច្រើនហ៎ ក្បាលពួកឲ្យបែកជាពីអាណាក៏ដោយឲ្យតែមើងងាយខ្មែរជន់កឲ្យតតែភ្នែកលៀនថ្លែ អាណាក៏ដោយឲ្យតែមើងងាយខ្មែរជន់កឲ្យលៀនថ្លែឆយមកអើយលីរិកវណ្ដាវណ្ដាជំរាបសួរក៏ដូចជាសួស្តីទៅកាន់បងប្អូនអរគ្នាស្វាគមន៍មកកាន់ reaction ថ្មីឥឡូវនេះវណ្ដាគាត់បាន drop បទរបស់គាត់អីគឺតម្លាក់បទនៅសុវណ្ណភូមិនេះឯងបងប្អូនអរគ្នាហើយខ្ញុំចង់ដឹងថាបទសុវណ្ណភូមិនេះ MV ក៏ដូចជា lyric ហ្នឹងគឺរបៀបមកអញ្ចឹងបងប្អូនអរគ្នាទៅទស្សនា reaction ទាំងអស់គ្នាតោះវណ្ដាវណ្ដាអូយអឺ សុវណ្ណភូមិ អូយមកអូបាក់ហោបងប្អូនអរគ្នានេះ ថែមទាំងជាអារម្មណ៍ អាអាសំឡេងគេផ្លុំមកទាំងអស់គ្នា សុវណ្ណភូមិ ឆួយមក ជាទឹកដីកំណើតរបស់យើងជាទីកន្លែង មានស្គរ ធម៌និងជាអារម្មណ៍ដែលខ្ញុំចង់ស្គាល់ សុវណ្ណភូមិដោយក្តី អូ ស យហូ ត្រូវចែកញញឹមពេលជួបទុកព្រួយ ជួយឲ្យបងប្អូនអរគ្នានេះអានេះឲ្យធ្វើ effect គេគោះប្លង់ទៅលើប្លង់ហ៎ ទីនេះតំណាងឲ្យខ្មែរប្រៀបដូចព្រះវិស្ណុដៃមក អូយ ពួនអ្នក តិចបើក ស្ដាប់ខ្ញុំយល់ប្រៀបដូចមន្តគុំប្រៀបដូចត្រវគុំគេសាក់យន់មានអធិពលមានធម៌ពលឲ្យហៅទឹកភ្លៀងហើយផ្គរលន់សំលេងខ្ញុំបែកពីពេញពិភពលោកប្រៀបដូចអ្នកប្រាជ្ញគាថាពន់ I got a roof run តននៅក្មេងខ្ញុំមានមនសិការចាក្នុងសំលេងចាស់ចាស់ចូលចិត្តពេលខ្ញុំសងព្រេងដាឡាស្នាមខ្ញុំថាជាស្ដេចក្មេងក្រឹកក៏ក្រែងដូចរំជួយដី flow ហូរបែកចេញទិសទាំង8ខ្លួនមានបារមីដូចជាកងសីទឹកមកខ្ជាក់ពឹសដូចកសុបល័យខ្ញុំឈ្មោះវណ្ដាកើតលើដែនដីសុវណ្ណភូមិរឹងដូចថ្មដាដាក់ផែនទីខ្មែរគេ zoom មិនធម្មតាលើកទង់ជាតិខ្មែរជា ឆួយអើយបងប្អូនយើងនេះអាកន្លែងហ្នឹងប្រាសាទអង្គរវត្តទីគេគូសរបៀបគេហៅ effect ចុះបងប្អូនអរគ្នាគេគូសនៅក្នុង effect ចុះ លិសថឹងពីជើងឲ្យហួស ស្រឡាញ់អើយខ្ញុំ កើត ឈ្មោះវណ្ លើដែនដីសុវណ្ណភូមិរឹងដូចថ្មដាដាក់ផែនទីខ្មែរគេ zoom មិនធម្មតា ខ្ញុំឈ្មោះវណ្ដាទឹកកើតលើទឹកដីសវណ្ណភូមិដាក់ផែនទីឲ្យខ្មែរគេសូមបងប្អូនទាំងគ្នាដាក់ផែនទីខ្មែរឲ្យគេសូមបានន័យថាគាត់បង្ហាញទៅកាន់បរទេសឲ្យថាស្គាល់នេះខ្ញុំគឺជាវណ្ដាមកពីខ្មែរបងប្អូនទាំងគ្នាណាមកពីខ្មែរមិនធម្មតាមកពីខ្មែរ លើកទង់ជាតិខ្មែរជាលើកដំបូងស្រោចពេញលោកកាលិសថឹងពីជើងឲ្យហួសត្បូងបោះសក់ពីសម្ដីតាក់ទាញស្រីលបោអ្នកមាក់ថប់សម្ដីបាត់ឈ្មោះពីនគរចាញ់ដែងទ្រឹស្ដីឆាប់សម្ដីទៅតាម flow ខ្នះខ្នែងដូចកវីពីសម័យមហានគរខាងនេះដូចជារមនចង់លេងជាមួយមន្តើគុំជំរៀងពងពុកជ្រងលេលើលេងដឹងជើងត្បូងលេងទៅពត់ដឹងកលើជួបពេលភ្នែកខំស្គាល់ព្រីស្គាល់បើដើរប្រាប់គេតែខ្ញុំជាមិត្តភក្តិតាំងតែខ្ញុំសម័យខ្លួនមិនដែលស្គាល់អ្នកមកចង់មានអធិពលពីអ្នកមិនខំប្រឹងស៊ីបាយតបពីខ្ញុំមកសាច់ហើយសោះតែឆ្អឹងឆ្អឹងក៏ប្រមង្គៀមមិនជជួយទៅឈាមដៃតងឡើងរវាងមិនក៏ធ្វើយ៉ាងនឹងឬចាត់ទុកខ្ញុំជាឈាមខ្លោបមកដូចជាមៀមផ្លេចថាខ្ញុំជាសិនអូអេងណារនូរមីគ្មាន បង្ហាញកន្លែងនេះបង្ហាញក្បាច់គុណខ្មែររបស់យើងទៀតបងប្អូនទាំងគ្នានិយាយទៅមកបទនេះគឺគាត់និយាយថាបទហ្នឹងគឺគាត់បង្ហាញវប្បធម៌អរិយធម៌របស់ខ្មែរគឺច្រើនខ្លាំងមែនទែនទៅតាមអ្វីដែលគាត់អាចធ្វើទៅបានបងប្អូនទាំងគ្នាបង្ហាញគឺឲ្យច្រើនបំផុតអូ បីត្រូវពិបាកតែពេលនេះទុកខ្ញុំអ្នកធ្វើបើអ្នកមិនអើពើទុកខ្ញុំអ្នកមើលបើភ្នែកអ្នកខាត់គីខ្មែរយើងមិនមែនអ្នកជំងឺ ខ្មែរយើងមិនមែនជាអ្នកជំងឺអាស៊ីអូយ ទីមើងងាយពុះ មើងងាយពុះក្បាល3ពីអូជាពិសេសប្រទេសជិតខាងយើងមកមកទាំងនេះចេញមកបទនេះទៀតហ៎ដឹងតើមានទៀតហើយព្រោះអីយើងបង្ហាញវប្បធម៌ច្រើនហ៎ ក្បាលពួកឲ្យបែកជាពីអាណាក៏ដោយឲ្យតែមើងងាយខ្មែរជន់កឲ្យតតែភ្នែកលៀនថ្លែ អាណាក៏ដោយឲ្យតែមើងងាយខ្មែរជន់កឲ្យលៀនថ្លែឆយមកអើយលីរិកវណ្ដាវណ្ដា ខ្ញុំឈ្មោះវណ្ដាកើតលើដែនដីសុវណ្ណភូមិរឹងដូចថ្មដាដាក់ផែនទីខ្មែរគេ zoom មិនធម្មតាលើកទង់ជាតិខ្មែរជាលើកដំបូងស្រោចពេញលោកកាលិសថឹងពីជើងឲ្យហួសត្បូងខ្ញុំឈ្មោះវណ្ដាកើតលើដែនដីសុវណ្ណភូមិរឹងដូចថ្មដាដាក់ផែនទីខ្មែរគេ zoom មិនធម្មតាលើកទង់ជាតិខ្មែរជាលើកដំបូងស្រោចពេញលោកកាលិសថឹងពីជើងឲ្យហួសត្បូង អូ បាសរោមបងប្អូនយើងអូមកប្លង់អូយខ្ញុំនិយាយមកខ្ញុំព្រឺនេះគេប្លង់មកនេះបងប្អូនអរគ្នា ឆួយវាអើយខ្មែរ ឈឹមខ្មែរវ៉េរ៉ាមិនចេញច្បាំងជាដំរីរត់ប្រកាន់មានបល័យលើស្បែកមានអឋានចេះលបកតោសត្រូវ better run មកតាន់ដូចក្រុមច័ន្ទសំដីមានប្រេងក្នុងភ្លេងមានស្មានតាន់លៀងមកតកូនបានលើកទង់ជាតិខ្មែរ ខ្ញុំនិយាយមែនឯដល់ខ្ញុំសាហាវខ្លាំង វ៉េរ៉ាមិនចេញច្បាំងជាដំរីរត់ប្រកាន់មានបល័យលើស្បែកមានអឋានចេះលបកតោសត្រូវ better run មកតាន់ដូចក្រុមច័ន្ទសំដីមានប្រេងក្នុងភ្លេងមានស្មាន ដូរដូរដូរប៊ីតដូរ flow រហូតបត់វណ្ណាមួយមួយចំណាំមើលពីមុនណាតាមទៅដែរក៏អញ្ចឹងដែរអាកន្លែងដែលពេលដំបូងមកហើយចុងក្រោយតម្លាក់ត្រង់ប៊ីតតម្លាក់ប៊ីតអែមសុំថយថយតិចនេះដូរដូរប៊ីតកន្លែងនេះ មានទាំងយុទ្ធសាស្ត្រច្បាស់ទាំងយុទ្ធគុណបុព្វបុរសចំនួនមុនលោកចំក្រងឲ្យយើងជាដើមទុនពីសម័យអង្គរខ្លាំងទាំងសមិទ្ធផលសង្គមនិងក្បាច់គុណការពារជាតិការពារទឹកដីប្រាកដលបុកតោរាប់ពាន់ឆ្នាំមុនរាប់ពាន់ឆ្នាំក្រោយយើងអ្នកតំណាងមានគេតំណែលចង់លៀនតដាសិល្បៈក្បាច់គុណយុទ្ធគុណយុទ្ធសិលយុទ្ធសាស្ត្រក្នុងប្រទេសដ៏ចំណាស់មួយនេះឲ្យអ្នកឯងទៅមកខាងមើលអ្នកមានដំនួតឲ្យឈួតដូចគេច្រើនខ្មែរអត់ចេះព្រួតតែពួតដៃក៏ ខ្មែរចេះអួតទេតែពុតដៃគ្នាបងប្អូនដូចគេថាខ្មែរប្រទេសតូចជាជនតិចតែបេះដូងធំ ខ្ញុំនិយាយមែនខ្ញុំស្រឡាញ់វណ្ណា ស្ងួតបើយើងជាតំណាងបើគេថាយើងអួតយើងថាមានសំណាងបើគេថាយើងអួតយើងអួតអត់សំដែងដែរនៅលំបែងយើងអត់ចាក់គ្នាឯងបើឃើញខ្មែរយើងលយអត់គិតចង់យ៉ាងណែ របៀបអាតុងតំណាងខ្មែរ បើឃើញខ្មែរយើងឡើងអត់យកជើងមកបែងអត់ដែរចេះបំផ្លាញក៏អត់ចេះបំផែងយើងចេះតែបង្ហាញឲ្យបង្ហាញគេតំ និយាយទៅមកបត់នេះគឺគាត់ដាក់វប្បធម៌អរិយធម៌ខ្មែរចូលទៅទាំងអស់ហ្មង MV នេះគឺអែមខ្លាំង Now it's time to rise, not time to rot. បើសិនជាខ្ញុំរត់ខ្ញុំរត់ទៅឲ្យផុតនៅពេលខ្ញុំមកវិញខ្ញុំជួអ្នកមកឆត់ដោយដៃដែលខ្ញុំលត់ហើយខ្ញុំចាប់អ្នកមកពុតឲ្យអ្នករត់ថត់មើលឃើញខ្ញុំដូចគឺខ្មោចបើសិនជាខ្ញុំដុតខ្ញុំដុតអ្នកឲ្យក្រោចចង់សើចជាមួយខ្ញុំតែខ្ញុំអត់លេងសើចចង់លេងជាមួយខ្មែរឈ្មោះអ្នកសើចពួកអ្នកចម្បាំងមកមិនខ្លាំងក៏មិនច្បាំងដែរធ្លាប់បណ្ណានិគមតែខ្ញុំខ្លាំងនៅបារាំងដែរយើងមកមកភ្នំដូចជាភ្នំនឹងរ៉ែដែនដីសវណ្ណភូមិទឹកដីកំណើតខ្មែរ នេះ ឈឹមខ្មែរវ៉េរ៉ាមិនចេញច្បាំងជាដំរីរត់ប្រកាន់មានបល័យលើស្បែកមានអឋានចេះលបកតោសត្រូវ better run មកតាន់ដូចក្រុមច័ន្ទសំដីមានប្រេងក្នុងភ្លេងមានស្មាន អូ តាំងនាមមកតកោម៉ាន់លើកទង់ជាតិខ្មែរទៅដល់លើធម្មច័ន្ទឈឹមខ្មែរវ៉េរ៉ាមិនចេញ ខ្ញុំស្រឡាញ់ MV នេះហ៎បងប្អូន មានបល័យលើស្បែកមានអឋានចេះលបកតោសត្រូវ better run មកតាន់ដូចក្រុមច័ន្ទសំដីមានប្រេងក្នុងភ្លេងមានស្មានតាំងនាមមកតកោម៉ាន់លើកទង់ជាតិខ្មែរទៅដល់លើធម្មច័ន្ទ ឈូនអូអង្គរវត្តសានបាយ័នព្រះខ័នបន្ទាយធំតាកែវតាព្រំអំណះអំណានអាហ្នឹងវាបង្ហាញអំណះអំណានថានេះអង្គរវត្ត OK អញ្ចឹងបងប្អូនទាំងគ្នាគឺវីដេអូ reaction របស់យើងគឺមានតែប៉ុណ្្នឹងទេហើយសម្រាប់បងប្អូនយើងបើសិនជាចូលចិត្តវីដេអូមួយនេះកុំភ្លេច share វីដេអូមួយនេះផងហើយក៏ដូចជា subscribe នៅ channel YouTube របស់ខ្ញុំផងអរគុណច្រើនជួបគ្នានៅវីដេអូក្រោយៗទៀតផងដែរអរគុណច្រើនជំរាបលា bye bye.